សូមព្រះថេរានុថេរៈគ្រប់ព្រះអង្គ និងញាតិញោមស្រីប្រុសពុទ្ធបរិស័ទទាំងអស់ តាមដានព្រះសន្តាប់និងស្ដាប់នៅកំណាព្យដូចតទៅ។ ប្រយ័ត្នស្មារតី សត្វលោកទាំងឡាយគ្រប់ប្រាណ ញាប់ញ័រសន្តានក្តីតក់ស្លុត អំពីអាជ្ញាជាចំហត់ តែងខ្លាចបំផុតការបៀតបៀន តែងខ្លាចចំពោះក្តីមរណា មច្ចុប្រហាតាមរុករៀន មិនថាអ្នកក្រឬអ្នកមាន តែងតែមិនហ៊ានប្រាថ្នាឡើយ។ បុគ្គលមានខ្លួនជាឧបមា ថាយើងយ៉ាងណាប្រកបហើយ មិនគូប្រហាអ្នកផងឡើយ ដោយខ្លួនឯងហើយជាប្រធាន គូរៀនមេត្តាដល់សពសត្វ តាមធម៌បរិយ័តព្រះទ្រង់ញាណ សមាទានជាប់មិនបំពេញ ទោះស្លាប់មិនហ៊ានលះបង់ធម៌ កើតមកមួយជាតិមានរូបមួយ ត្រូវចេះលើកស្ទួយគុំញាប់ញ័រ លះបង់ព្យាបាទពួកអធម៌ គុំបីជាប់ជ័រគឺកិលេស ព្រះពុទ្ធដីកាត្រាស់យ៉ាងច្បាស់ កម្មប្រកបណាស់ដូចជាច្រេះ តែងទំពាស៊ីបើប្រហែស តែងតែភ្លើងឆេះក្នុងអវជ័យ ជីវិតសង្ខារជាបច្ចុប្បន្ន ជាផលតនហន់ពីអតី បានប្រគល់ឲ្យក្នុងលោកី គូមានស្មារតីគិតពិចារ គុំបីប្រមាទក្នុងអង្គប្រាណ ថាមិនទាន់បានក្តីមរណា ព្រោះខណ្ឌទាំង5ជាអនត្តា ត្រូវត្រៀមអាត្មាទុកជាមុន។ សូមចប់សង្ខេបនៃវាចា បើខុសម្ដេចម្ដាគុំលុបគុណ ជួយកែឲ្យទៀនទុកជាទុន។ ពាក្យចុងពាក្យមុនខ្ញុំតែងប្រាប់ សូមបុណ្យធម្មទានដែលខ្ញុំធ្វើ ដោយចិត្តអើពើមានលំដាប់ ជូនដល់លោកអ្នកកំពុងស្ដាប់ ទុកជាប្រដាប់អលង្ការចិត្ត សូមអនុមោទនា។